ឡើងសារទាខ្ញុំសូមថ្វាយបង្គំព្រះបរមម្ចាស់ដៃព្រមទាំងព្រះការទាំងនៃព្រះពន្ធៃមហាពុទ្ធេព្រះដែលគួរដែលដៃឡាំអានចាំបារសានលកម្មបងអាចារ្យលេនព្រះពុទ្ធារមព្រះមនេនឋានដល់ក្រាមទេឋាននានលាអនុតាងអានដោយទេចាំមានបានប្រសាទបានដែលតែងតែរំលារំដាកងផៃអានបារាយអើយខ្ញុំបានសោកព្រះជាកងផាំងតាំងឡាយសានត្រូវក៏ចិនថ្ងៃសូមបើក្លាយមកជាបានសំតាន់យាមេត្រៃថ្លៃវាសានសំបានអើសំដោយចានប្រាថ្នាវត្ថុគឺបុកលើកបៃតាថ្វាយបូជាយ៉ាងប្រសើរជាងក្រៃពេលខ្ញុំបានតាក់តែងកាយថ្វាយបង្គំចាត់ចាងទាំងរាត្នាងនាំទេនេសំកសាលផាលបានជួយកំចាននោបរវានកំបានដែរទៅកំបាយបង្កើតមានដល់ខ្លួនយើងញោមណាទាំងសច្ចាជាប្រាធានក៏កំប្រាអ្នកពៀណអន្តសព្វាសមាន់កលាសមាន់តើគឺសេចក្តីចលមានដល់ខ្ញុំរាខានតសព្វាទេវតាទេវតាទាំងពួងទាំងឡាយចាប់ប្រពន្ធទៀនុភាវេណាដោយអនុភាពនៃប្រពន្ធក្រំព្រះអង្គចាប់ប្រសំនុភាវេណាដោយអនុភាពនៃប្រធរទាំងពួងចាប់ប្រសំទៀនណាដោយអនុភាពនៃប្រសំទាំងពួងសតិហតនិរន្តរ៍សោមសេរីជាស្នេហ៍ជលមានដាលខ្ញុំអើយបានកំបីមានចន្លាឡាលោកទីអោទីលីកានាមគួនទៀតហើយគឺលែងបានឃើញបានឃើញតែរូបថតតែសំបីតែរូបរាងកាយពីសំដីថ្លៃវាចារបស់គាត់ដែលធ្លាប់និយាយសាសងជាមួយយើងប្រហែលថ្ងៃប្រហែលខែមុននេះក៏ត្រូវបាត់ដែរតែពេលនេះគឺឥឡូវល្មមហ្នឹងឲ្យឈប់ហ្នឹងប៉ុណ្ណាអញ្ចឹងសូមបកលតែឃោសនាសັບនេះនិយាយខ្លីៗឥឡូវឈប់ទៀតហើយសូមបកលឃោសនាសັບជូនដល់ផងដែលបានបម្រើកម្មវិធីដើម្បីបន្តធ្វើសាសនានិយមអង្គទៀតព្រោះសិនជាបានទៅ
អន្តេវេសុវេសុរាខណៈតាយាតេសារណេណាសហបញ្ចង កសមណង កសីលង យាចាមេ អនុកហង កត្វាសីលង កេថាណោតាតេយ៉ាំពេធម្មសារណង កច្ឆាមិ តាតេ
ยมภิสังฆะสานังภิกขามิตะเตยังเตสังฆังสารานังภิกขามิติสารณะกะหังนังปะเรปุณังอะมะภันเตกาณังประสังในนิวัตតែមុននឹងសម្ដែងជីវធម្មខ្ញុំប្រកករណាសូមក្រាបនមស្ការចំពោះគុណនៃព្រះរតនត្រ័យទាំង3ពលគឺពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដែលជារតនៈដ៏ឧត្តមឧត្តមគ្រប់កាយវិសេសបំផុតក្នុងលោកនឹងសូមក្រាបនមស្ការចំពោះព្រះចៅអធិការនេនេវត្តព្រមទាំងព្រះពហុសោតមួយលើដោយព្រះគ្រូឧទ្ទេសាចារ្យនិងប្រកករណាគ្រប់ព្រះអង្គដែលមានប្រវត្តិមានភាពកំកំឡុងជាអិសរាធិបតីនៅក្នុងរងពញ្ញកម្មនៃវេលារាត្រីនេះហើយអាត្មាភាពក៏សូមចម្រើនពរទៅដល់លោកជីលោកតាគណៈអាចារ្យបរិញ្ញគណៈកម្មការរមភិបាលវត្តព្រមទាំងញាតិញោមជាសាធុសប្បុរសប្រុសស្រីទាំងអស់ដែលបានអញ្ជើញមកមានវត្តមានភាពក្នុងវេលាឱកាសនេះសូមអញ្ជើញត្រង់ត្រាប់នៅសោតប្រសាទដើម្បីស្ដាប់នៅការអានរបស់ខ្ញុំប្រកាសរណាអាត្មាភាពបញ្ជីវត្តនេនេចូលកុសលប្រជាអភិការវត្តកោះស្វាយនិគមភ្នៅដាច់200ពាន់ដងព្រមទាំងបរិខាប្រគ្រូធម្មចារ្យថាច់ស៊ីសវត្តកំនៅវត្តកំពង់200ពាន់ដងព្រមទាំងបរិខាសមាគមសាសានុសិស្សខ្មែរខេត្តត្រវិញ2,600ពាន់ដងព្រមទាំងបរិខាប្រជាអភិការវត្តកំបាំងបាត់កំពង់ស្ពាន1,000,000ដងប្រជាអភិការវត្តភ្នៅកំបត់ចៅថាញ់1,000,000ដងព្រមទាំងបរិខាប្រជាអភិការវត្តទៀវចាស់វត្តអង្គរជុំភាវវត្តភ្នៅប្រហូតវត្តពោធិនិរាជជមលរួមបច្ច័យនៅនិគមភ្នាដាច់រួមបច្ច័យ1,500,000ដងព្រមទាំងបរិខាសមាគមប្រសង់និគមថ្កៅចូលរួមកសាល2,500,000ដងព្រមទាំងបរិខាក្រុមសាមណសិស្សខេត្តមាត់ជ្រូកព្រះត្រពាំងក្រមួនសោព្រែកឫស្សីចូលជាកសាលចំនួនចតុបច្ច័យ3,500,000ដងព្រមទាំងបរិខាព្រះភិក្ខុចិត្តសតិធោថិធាវត្តឫស្សីស្រុក300,000ដងព្រមទាំងបរិខាប្រជាអធិការវត្តភ្នៅព្រីង500,000ដងព្រមទាំងបរិខាព្រះភិក្ខុវាសនាវត្តពោធិសរៃ200,000ដងព្រមទាំងបរិខាប្រជាអធិការវត្តពោធំ500,000ដងព្រមទាំងបរិខាគណៈគ្រូបង្រៀនព្រមទាំងសាមណសិស្សវត្តសំណឹងធំ800,000ដងព្រមទាំងបរិខាព្រះពុទ្ធសោតវត្តផាសង្កែថ្មីនិគមថ្កៃ500,000ដងព្រមទាំងបរិខាព្រះគ្រូឧទ្ទេសាចារ្យវត្តព្រៃ500,000ដងព្រមទាំងបរិខាសាសនាសាសាឡាទុតិយភូមិទី1វត្តភ្នៅកំបត900,000ដងព្រមទាំងបរិខាប្រជាអភិការព្រមទាំងប្រសង្ឃសាមណសិស្សវត្តសាលវន្តអោ1,000,000ដងព្រមទាំងបរិខាគណៈអាចារ្យបង្រៀននៅសាមណសិស្សវត្តកញ្ឆាន1,200,000ដងព្រមទាំងបរិខាប្រជាអភិការព្រមទាំងសាមណសិស្សវត្តអូសំពៃ1,500,000ដងព្រមទាំងបរិខាលោកនេននិងលោកសុខាវត្តចុកប្រលៀន2,000,000ដងព្រមទាំងបរិខាព្រះភិក្ខុគុណសំអឿនវត្តជ្រៃភ័យ500,000ដងព្រមទាំងបរិខាអូនស្រីត្រិននៅស្វាយហ្វោក2,100,000ដងព្រមទាំងបរិខាភិក្ខុឈិនភ័ក្រប្រជាអភិការវត្តចុងខ្សាច់
300ពាន់ដងព្រមទាំងបរិខាភិក្ខុក៏កុសលមនោកម្មកុសលវត្តអូរទៅទាំង300ពាន់ដងព្រមទាំងបរិខាប្រតិចគុណសន្តិធម្មោថិតក្លឹម200ពាន់ដងព្រមទាំងបរិខាព្រះភិក្ខុផល្លាវត្តកំបាំងបាក់សប្តាហ៍ថ្ងៃគង់នៅខេត្តក្រចេះប្រជាណាចក្រកម្ពុជា500ពាន់ដងព្រមទាំងបរិខាព្រះឧទ្ទេសាចារ្យលឹមវាងយ៉ាងវត្តភ្នរាំង200ពាន់ដងព្រមទាំងបរិខាប្រជាអធិការវត្តរតនទី5កោះកែវអូរមិច500ពាន់ដងព្រមទាំងបរិខាប្រជាអធិការវត្តណទីសមន្តាអូវែងចាស់500ពាន់ដងព្រមទាំងបរិខាគ្រូឧទ្ទេសាចារ្យតបសៃឡោថិតសបាយវត្តដំបងបនិគមសមុទ្រ200ពាន់ដងព្រមទាំងបរិខាប្រជាអធិការវត្តស្វាយទៀនចាស់ប្រជាអធិការវត្តស្វាយទៀនថ្មីប្រតិជនត្រឹមភិតយ៉ាងព្រៃជាគឿនសិនយ៉ាងរតនាថិតបិននៅសហរដ្ឋអាមេរិក200ដុល្លារគ្រូថៃសុផាតប៉ុនប៉ុនត្រឹងមិញត្រឹមសហរដ្ឋអាមេរិក100ដុល្លារប្រតិជនសវណ្ណបៅវត្តទួសង្កែប្រជាណាចក្រកម្ពុជា500ដងព្រមទាំងបរិខាព្រះឧទ្ទេសាចារ្យវត្តរំដួល500ពាន់ដងព្រមទាំងបរិខាព្រះឧទ្ទេសាចារ្យគឹមអាយឡាងវត្តកំពង់200ពាន់ដងព្រមទាំងបរិខាព្រះចៅអភិការវត្តចុងប្រលៀន1លានដងព្រមទាំងបរិខាសាមណសិស្សសាលាទុតិយភូមិទី2វត្តកញ្ចុងកំពង់លាវនិគមកញ្ចុង900ពាន់ដងព្រមទាំងបរិខាគ្រូឧទ្ទេសាចារ្យវត្តពោធិសរីចុងភ្នៅ200ពាន់ដងព្រមទាំងបរិខាគ្រូឧទ្ទេសាចារ្យវត្តភ្នៅដងស្រុកកញ្ចោង200ពាន់ដងព្រមទាំងបរិខាព្រះចៅអធិការវត្តព្រៃវរនិគមថ្កៃ500ពាន់ដងព្រមទាំងបរិខាព្រះចៅអធិការវត្តកញ្ចោងភ្នំពេញ300ពាន់ដងព្រមទាំងបរិខាព្រះចៅអធិការវត្តចាស់អង្គរង600ពាន់ដងព្រមទាំងបរិខាប្រជាអភិការវត្តកញ្ចុងកំពង់លាវ500ពាន់ដងព្រមទាំងបរិខាប្រសង់វត្តអូរតតឹងនិងគ្រូវែន1លានដងព្រមទាំងបរិខាព្រះគ្រូឧទ្ទេសាចារ្យវត្តដាវនិងវត្តកញ្ចុងភ្នំពេញ500ពាន់ដងព្រមទាំងបរិខាប្រជាអភិការវត្តអូត្រៃ500ពាន់ដងព្រមទាំងបរិខាព្រះគ្រូធម្មវិបស្សនាកែវស្រណោះវត្តទធាយវិញឡុង1លានដងព្រមទាំងបរិខាព្រះភិក្ខុកំផសរីចៅមិញទ្វឹង200ពាន់ដងព្រមទាំងបរិខាប្រជាអភិការព្រមទាំងប្រសង1លើដោយគណៈកម្មការអារាមអភិបាលវត្តមុនីរំសៃមេប៉ាំងចូលកុសលចំនួន2លានដងទឹកក្រូចមួយធុងព្រមទាំងបរិខានានាសាមណសិស្សនិងយុវជនយុវតីសិស្សវត្តមនីរំសៃមេប៉ាំងចូលកុសល2លាន460ពាន់ដងព្រមទាំងបរិខាភិក្ខុគំបច្ចនីវត្តដៃក្រហម200ពាន់ដងព្រមទាំងបរិខាព្រះភិក្ខុសុធម្មវិរយៈថារោគឹងគឹងព្រះភិក្ខុកុសលអរគិតោគៀងកុមារចូលកុសល200ពាន់ដងព្រមទាំងបរិខាប្រសង់គង់នៅកតលេខ17វត្តបទុមតីនិងសាមណនិស្សិតមួយអន្លើដោយញាតិញោមពុទ្ធបរិស័ទនៅភ្នំពេញនិងបរិស័ទនៅក្រៅប្រទេសចូលកុសលចំនួន5លានដងព្រមទាំងបរិខាព្រះពហុសោតវត្តបទុមត្រពំរតកេសរបុផាចម្ប៉ាមេសសំណឹងធំកំពង់ស្ពាន500ពាន់ដងព្រមទាំងបរិខាព
ភិក្ខុសង្ឃបពិតោថច្សភ័នត្រូវកើត300ពាន់បងព្រមទាំងបរិខាប្រជាអធិការព្រមទាំងប្រសង់និងគណៈកម្មការវត្តចម្ប៉ាបុរីស្រុកលិចនិងប្រជាអធិការវត្តត្រូវកើតផ្សាច់កណ្ដាលសំរងធំចូលរួមកុសលមានបច្ច័យចំនួន 3,250 ពាន់បងព្រមទាំងបរិខាប្រជាអធិការវត្តសម្បូររាំងសីចូលជាកុសលចំនួនបច្ច័យ400ពាន់បងព្រមទាំងបរិខាព្រះគ្រូឧទ្ទេសចារ្យវត្តពិសីវិកំកន្លងប្រតិជនគុណគំជុំវត្តពោធិវង្សកំពង់ដូងនិកុងកញ្ចោង500ពាន់បងព្រមទាំងបរិខាប្រតិជនគុណលង្សរៈជាអនុបណ្ឌិតនៃប្រទេសឥណ្ឌា200ពាន់បងព្រមទាំងបរិខាប្រគ្រូថៃហុងគង់នៅវត្តអង្គ500ពាន់បងព្រមទាំងបរិខាការអាននៅបញ្ជីរីនាមតាមវត្តនេះបាទសរុបទាំងអស់រួមជា2ជា200វត្តនៅ2កញ្ញាស្រីណេតនៅមេរោថ្មីសប្ដងនៅប្រទេសកម្ពុជា20ដុល្លារព្រះគ្រូឧទេសចារ្យថច្សផលវត្តឫស្សីស្រុក500ពាន់ដងខ្ញុំប្រកាសករណីអាភិបាលដែលឡើងអាននៅបញ្ជីរីនាមតាំងពីដើមរហូតដល់ចប់បើមានការលើសលោះខ្វះខាតត្រង់កន្លែងណាក៏សូមព្រះសង្ឃព្រមព្រះអង្គព្រមទាំងញាតិញោមជាសាធុសប្បុរសទាំងអស់មេត្តាខន្តីប្រណីអភ័យទោសដល់ខ្ញុំប្រកាសករណីអាភិបាលផងមុននឹងបញ្ចប់ខ្ញុំប្រកាសករណីអាភិបាលក៏សូមប្រកេនពរនិងជូនពរដល់លោកាលោកតាញាតិញោមទាំងអស់ឲ្យប្រកបទៅដោយសេចក្តីសុខទៅកាជាតិណានាឲ្យទៅតនព្រះសិអាមេត្រីស្រ័យពោធិសត្វកំចាត់បងនៅកលេសបានដល់និព្វានតាមឧបនិស្ស័យបើកើតនៅក្នុងវត្តអសង្សារយ៉ាងនេះសូមឲ្យមានតម្រេះដូចនាងអមរាឲ្យមានបញ្ញាដូចព្រះស្រ័យបុត្រចេះចាំថោបំផុតដូចព្រះមហាអនន្តសូមឲ្យមានទ្រព្យធនដូចសទ្ធិអនាថបណ្ឌិតល្អរូបល្អរាងល្អរឹងល្អរឹកគឺប្រកបដោយបញ្ចៈពិតកល្យាណៃនៃវិសាខាសូមឲ្យមានប្រជញ្ញវសាយិនយូដោយព្រះមហាកស្សបៈបសិនជាប្រសង់គ្រប់ព្រះអង្គញោមញាតជាពុទ្ធបរិស័ទប្រាថ្នាពុទ្ធពរណាឬក៏សម្បត្តិណានោះក៏សូមឲ្យសម្រេចដោយបំណងប្រាថ្នាសូមអនុមោទនាសូមបំពេញពោះណាធម្មាភិបាលព្រមទាំងគណៈអាចារ្យពញ្ញាចុតិកាបានយុវនារីគ្រប់មកតាមដែលបានអញ្ជើញមកកាត់ទុះមកតែកនៅនេះឧបមាគុកវត្តភិងចំពោះព្រះគ្រូសាស្ត្រខ្ញុំខ្ញុំបាទរាជាតំណាងព្រះគ្រូសាស្ត្រមានសេចក្តីរីករាយនិងគោរពសរមកសម្ដែងកិត្តិយសប្រកាសណាព្រះអង្គដែលបានរកគ្នានិមន្តមកព្រឹកទិទីសំណងដោយតារបាយការណ៍ចំពោះលេខាធិការកម្មវិធីបណ្ឌមនីរកតាមខ្ញុំប្រកាសណាខ្ញុំបាទជាតំណាងរួមគ្រួសារមានសេចក្តីរីករាយរបស់វិញព្រឹកទិនបំបានមកតាមនេះក៏ល្អរបស់ប្រកាសណាគ្រប់ប្រអងព្រមទាំងវិជាលតាលោកនិវីគ្រប់មកតាមអស់ក៏បានអញ្ជើញមកកាត់ទុយក្នុងថ្ងៃតាមនេះខ្ញុំប្រកាសណាខ្ញុំបាទតាជាតំណាងសង្ឃព្រះស្រាគមានអវ័យឡំនោសទ្ធិអចារ្យថ្លានៃប្រកាសណាគ្រប់
ូចជាលោកណាក់ដែលយើងមកចាក់ទទួលនេះមានតែពន្តលោកគុណបណ្ឌរតនាត្រៃអង្គុយបីវាយនាំថ្នាក់ប្រកាសនៅរូបទៀតរបស់ប្រកាសណាគ្រប់ព្រះអង្គអស់លោកណាក់ទាំងអស់ពំលមានលោកជាទៀតមកជួយយឹកយឹងនៅសារពាងរបស់ព្រះអង្គបានឡើយមួយប្រការទៀតខ្ញុំប្រកាសណាខ្ញុំបាទសូមធ្វើធរលោកខន្តីអភ័យទោសចំពោះក្រុមគ្រួសារយើងខ្ញុំដែលមានការខ្វល់ខ្វាយដោយប្រការណាមួយផ្នែកខាងបដិសន្ធារៈមួយកលនៈពិយៈមួយពុទ្ធញ្ញាមិនបានសំរងទៅតាមអធិស្ស្រ័យនិស័យចិត្តធម៌របស់តាសនិកជនសូមអនុញ្ញាតធ្វើតតធ្វើធខន្តីអភ័យទោសចំពោះជនគ្រួសារខ្ញុំបាទផងនៅទីបន្ទប់នេះខ្ញុំប្រកាសថាខ្ញុំបាទសូមប្រមូលព័ត៌មានពីប្រព័ន្ធនៃសញ្ញាយ៉ាងស័យដែលកាត់ឡើងក្នុងកម្មវិធីឡាយប្រធានពិភពការណាក្របងនិងលោកយេ